ចាលោកអ្នកនាងជាទីមេត្រីមន្ត្រីក្រសួងធម្មការនិងសាសនាអះអាងជាថ្មីទៀតថាមិនមានការដោះដូរឬក៏លក់ដីអគារពុទ្ធសាសនាបណ្ឌិតដោយការចោទប្រកាន់នោះឡើយ ការអង្គបែបនេះបន្ទាប់ពីមន្ត្រីក្រសួងធម្មការជួបប្រជុំពិភាក្សាជាមួយនឹងគណៈកម្មការទី7នៃរដ្ឋសភាដែលបានចុះទៅត្រួតពិនិត្យជាក់ស្ដែងនៅទីតាំងនៃអគារពុទ្ធសាសនាបណ្ឌិតកាលពីថ្ងៃទី9ខែមករាម្សិលមិញលោកជាងសុជាមេតារីការ មន្ត្រីក្រសួងធម្មការនិងសាសនាបញ្ជាក់ជាថ្មីថាប្រសងនិងពលរដ្ឋដែលតែងសង្ស័យពីការដោះដូរដីនៃអគារពុទ្ធសាសនាបណ្ឌិតនោះគឺត្រូវបញ្ឈប់ការសង្ស័យនេះតទៅទៀតទៅព្រោះថាសម្បត្តិរដ្ឋមួយនេះនឹងមិនបាត់បង់ទៅណាឡើយ។អ្នកនាំពាក្យក្រសួងធម្មការនិងសាសនាលោកសេងសុមនីឲ្យដឹងថាក្នុងពេលជួបជាមួយប្រតិភូគណៈកម្មការអប់រំយុវជនកីឡាធម្មការកិច្ចការសាសនាវប្បធម៌និងទេសចរណ៍នៃរដ្ឋសភាក្រសួងធម្មការនិងសាស
ដែលមានការសង្ស័យកន្លងមកនោះទីលោកស៊ីសុមនីដែលតែងស្នើបណ្ដាញសារព័ត៌មានមិនអោយបញ្ចេញសម្លេងរបស់លោកឲ្យដឹងដែលថាក្រៅពីមិនមានការដោះដូរឬលក់ដីរោងនឹងរបងដែកដែលសង់នៅលើដីនៃវិជាស្ថានពុទ្ធសាសនាបណ្ឌិតក៏ត្រូវបានសម្អាតផងដែរលើពីនេះ លោកថាទ្វីដែលសង់ដែលមកទៅកាស៊ីណូនាហ្កាតាំងពីមុនពេលអគារកាស៊ីណូត្រូវបានសាងសង់ឡើងម្លេះនោះក៏នឹងបិទជិតមិនអោយប្រើប្រាស់ក្នុងពេលឆាប់ៗខាងមុខនេះដែរចំណែកខ្លងទ្វីដែលត្រូវបានវាកំទេចនោះលោកសេងសុមនីអះអាងថាក៏នឹងត្រូវសាងសង់ឡើងវិញដែរបន្ទាប់ពីផ្លូវក្រមដីរបស់ក្រុមហ៊ុន ត្រូវបានក្រុមហ៊ុននាហ្កាវើលវាកំទេចប្រសងប្រជាពលរដ្ឋបានធ្វើការតវ៉ាជាបន្តបន្ទាប់ដើម្បីឲ្យរដ្ឋាភិបាលបញ្ជាឲ្យបានច្បាស់ពីការវាកំទេចនោះនិងឲ្យក្រុមហ៊ុនសាងសង់ខ្លងទ្វារនោះឡើងវិញពួកគេក៏បានដាក់ញត្តិតវ៉ាទៅព្រះមហាក្សត្រនិងរដ្ឋសភាដើម្បីឲ្យជួយអន្តរាគមន៍ពីបញ្ហានេះក្រោយមកគណៈកម្មការទី7រដ្ឋសភាក៏បានហៅរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកប៊ុនខិនឲ្យចូលបំភ្លឺន
ដែលបានចូលរួមក្នុងការប្រកាសនោះឡើយលោកយ៉ែនពញរិទ្ធតំណាងរាជគណៈបក្សសង្គ្រោះជាតិនិងជាប្រធានគណៈកម្មការទី7រដ្ឋសភាបានសរសេរបញ្ជាក់នៅលើទំព័រ នឹងត្រួតពិនិត្យផ្ទាល់នៅវិជាស្ថានពុទ្ធសាសនាបណ្ឌិតគឺដីវិជាស្ថានមន្ត្រីបានលក់របងខណ្ឌរងរបស់កាស៊ីណូ សម្ដែងការសប្បាយចិត្តនៅពេលដែលគណៈកម្មការទី7និងក្រសួងធម្មការនិងសាសនាធ្វើការជាមួយគ្នាដើម្បីរក្សាពុទ្ធសាសនាបណ្ឌិតតាមការស្នើសុំរបស់បណ្ដាញប្រសង់ ពុទ្ធសាសនាបណ្ឌិតកម្ពុជាត្រូវបានបង្កើតឡើងដំបូងបង្អស់នៅឆ្នាំ1996ក្នុងរាជព្រះបាទស៊ីសុវត្ថិមុនីវង្សចំណែកអគារពុទ្ធសាសនាបណ្ឌិតបច្ចុប្បន្នគឺជាសំណង់ថ្មីកសាងនៅឆ្នាំ1996និងបានឲ្យប្រើប្រាស់នៅឆ្នាំ1996ប្រាំបីពុទ្ធសាសនាបណ្ឌិតនេះត្រូវដាក់ឲ្យស្ថិតនៅក្រោមចំណុះរបស់ក្រសួងធម្មការនិងសាសនានិងត្រូវចាត់ទុកជាអចលនទ្រព្យរបស់រដ្ឋយ៉ាងណាក៏ដោយសម្រាប់ប្រជាជនបុត្របន្ទិ
ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់សង្ឃនាយកកម្ពុជាទៅវិញព្រោះប្រជាជនថាអាគារនេះគឺជាទ្រព្យសម្បត្តិរបស់សាសនាវាមិនមែនជាទ្រព្យសម្បត្តិរបស់រដ្ឋាភិបាលនោះឡើយខ្ញុំយឺសុជាមេតាវត្តឈូអាស៊ីសេរីភ្នំពេញ